ថ្ងៃនេះមានតែម្ហូបចុងខែម្ហូបចុងខែខ្ញុំថ្ងៃនេះគឺខ្ញុំមើលនៅក្នុងទូទៅខ្ញុំឃើញមានខ្យងហើយត្រកួនតិចតួចអញ្ចឹងណាហើយគ្រឿងខ្ញុំក៏មានស្រាប់ដែរអញ្ចឹងដោយសារតែថ្ងៃមុនខ្ញុំទិញខ្យង1គីឡូមកហើយខ្ញុំញ៉ាំអត់អស់ហើយអញ្ចឹងខ្ញុំយកមកទុកក្នុងទូហើយខ្ញុំគិតថាអឺដាក់ឆាមួយត្រកួនជាមួយគ្រឿងអញ្ចឹងណាហើយខ្ញុំទិញត្រកួនពិសាហ្នឹងខ្ទង់ប្រហែលជា2000ទៀតយកមកដាក់ឆាជាមួយល្ងាចនេះអញ្ចឹងដោយសារតែប្តីខ្ញុំក៏ឆ្កត់ចូលចិត្តខ្យងឆាគ្រឿងដែរហើយសម្រាប់គ្រឿងអីក៏ អត់មានដាក់ច្រើនទេបងបងនិយាយទៅខ្ញុំដាក់តាមតិចតួចតិចតួចដល់ល្មមមកយើងញ៉ាំលក្ខណៈបែបគ្រួសារពោះជាតិប្រចាំគ្រួសារយើងអញ្ចឹងណាដោយសារអីពេលខ្លះបងបងស្រឡាញ់លក្ខណៈដិតអាចដាក់រៀងដិតទៅខ្ញុំរៀងមើលទៅខ្ញុំអត់សូវញ៉ាំរៀងដិតទេខ្ញុំដាក់មកល្មមមកមុខតិចមកមុខតិចហើយត្រកួននេះក៏យើងអត់ដាក់ឆាយូរដែរយើងដាក់មកឆាមកត្រឡប់ហ្នឹងគឺឆ្អិនហើយយើងអាចកុំដាក់ឆយូរពេកដល់បើដាក់យើងដាក់យូរពេកទៅវារៀងស្វិតវិញឯងអញ្ចឹងយើងដាក់តែមកត្រឡប់ទៅយើងបិទភ្លើងទៅហើយ។